សូមក្រាបថ្វាយបង្គំប្រកាសណាជាអម្ចាស់ជីវិតឬត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពនិងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមថ្វាយបង្គំនិងគោរពជម្រាបជូនសម្តេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អ្នកមនាងឯកឧត្តមលោកអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីទូលព្រះបង្គំសូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់ក្រាបបង្គំទូលថ្វាយជម្រាបជូននៅលទ្ធផលនៃការផ្សងប្រភ្នូលសម្រក់ភ្លើងទៀនតំណាងឲ្យខេត្តក្រុងចំនួន25ក្នុងរាជធានីភ្នំពេញក្នុងព្រះរាជាណាចក្រកម្ពុជាតាមព្រះរាជបវេណីដែលមានពីបរមរាណមានដូចតទៅ1ខេត្តកណ្ដាលដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន2ខេត្តកំពតដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន3ខេត្តកំពង់ចាមដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម4ខេត្តកំពង់ធំដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន5ខេត្តកំពង់ឆ្នាំងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន6ខេត្តកំពង់ស្ពឺដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម7ខេត្តកែបដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន8ខេត្តកោះកុងដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម9ខេត្តក្រចេះដើមឆ្នាំកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម10ខេត្តតាកែវដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម11ខេត្តបាត់ដំបងដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន12ខេត្តបន្ទាយមានជ័យដើមឆ្នាំកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម13ខេត្តប៉ៃលិនដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន14ខេត្តពោធិ៍សាត់ដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម15ខេត្តព្រៃវែងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន16ខេត្តព្រះវិហារដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម17រាជធានីភ្នំពេញដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន18ខេត្តមណ្ឌលគិរីដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន19ខេត្តរតនគិរីដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន20ខេត្តស្វាយរៀងដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិច
កណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន21ខេត្តសៀមរាបដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន22ខេត្តស្ទឹងត្រែងដើមឆ្នាំកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន23ខេត្តព្រះសីហនុដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់តិចចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន24ខេត្តឧដុង្គមានជ័យដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន25ខេត្តត្បូងឃ្មុំដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើនតាមលទ្ធផលបានមកពីការផ្សងប្រភ្នូលសម្រាប់ភ្លើងទៀនដើម្បីចង់ដឹងនៅឧតកធិរាគឺទឹកភ្លៀងសម្រាប់ឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569ព្រះវស្សាដោយទូលព្រះបង្គំបានក្រាបបង្គំទូលថ្វាយនិងគោរពជំរាបជូនខាងលើទូលព្រះបង្គំសូមប្រកាសរណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពនិងជាទីសក្ការៈដល់ពងពួរបំផុតព្រះមេត្តាប្រោសជ្រាបជាព័ត៌មានដល់ពងពួរបំផុតក្រុមល្អងទូលីប្របាទThank you.